សួស្តីពុកម៉ែបងប្អូនអ្នកនរគ្នាហើយក៏សូមស្វាគមន៍មកកាន់ការសម្រាយរឿង Auto Hunting with My Clone ភាគទី25ដែលជាភាគបន្តមុននឹងឈានចូលដល់សាច់រឿង admin ក៏សូមរំលឹកការពីភាពមុនបន្តិចបន្ទាប់ពី Screen Firefly បានចូលទៅក្នុងបន្ទប់ដោយជោគជ័យមកនឹងមានអ្វីកើតឡើងទៅចំណែកឯរូប clone វិញតើយកជាចំណែកលើសត្វចម្លែកនោះទេអញ្ចឹងបើចង់ជ្រាបច្បាស់ចូលយើងមកស្ដាប់ការសម្រាយទាំងអស់គ្នារួចហើយសាច់រឿងក៏បានកាត់មកដល់បរិម្នាក់ដែលកំពុងតែអង្គុយផេះញ័រញាក់ដោយគ្រាន់តែបានឃើញនៅ Screen Firefly ភ្លាមមនុស្សក៏ចាប់ផ្ដើមជួសច្បល់នាំគ្នារត់គេចភ្លាមភ្លាមនោះរូបកាយខ្លួនក៏បានស្ទុះទៅចាប់កូនកាំបិតដើម្បីចាក់ទៅលើ Screen Firefly តែនៅពេលដែលកូនកាំបិតចិត្តចាក់ទៅចំមក Screen Firefly ទៅហើយនោះស្រាប់តែរូបខ្លួនបានបើកភ្នែកធំធំដោយសារតែរូបកាយខ្លួនត្រូវបាន Screen Firefly យកដៃចាក់ទម្លុះពោះងាកមកមើលរូបខ្លួនវិញក៏បានគួតឈាមចេញពីមាត់នោះក៏ព្រោះតែដៃរបស់ Screen Firefly បានចាក់ទម្លុះពោះពីមុខធ្លាយដល់ក្រោយមិនតែប៉ុណ្ណោះប្អូនស្រីរបស់ចង់សាំងវូក៏ត្រូវបាន Screen Firefly ចាក់ទម្លុះពោះផងដែរចំណែកឯប៉ាម៉ារបស់ជីវក៏បានស្រែកឲ្យកូនទាំងអារម្មណ៍អ៊ូអរនៅពេលដែលបានឃើញកូនងាកមកវិញដោយហូរឈាមតាមមាត់នឹងខ្លួនរីឯជីវវិញក៏បានដួលផ្ងាខ្លួនទៅលើដីយ៉ាងកំសត់ងាកមកមើលរូបកាយខ្លួនវិញក៏ព្យាយាមតបតទៅវិញដោយបានបាញ់ឧបករណ៍ដែលបញ្ជាទៅលើការបិទបើកទ្វារក្រោយពីឧបករណ៍នោះត្រូវបានបែកបាក់ខូចខានមកទ្វារសុវត្ថិភាពនោះក៏ចាប់ផ្ដើមបិទរួចហើយរូបកាយខ្លួនក៏ព្យាយាមប្រើកម្លាំងទាំងអស់ដែលមាននៅក្នុងខ្លួនដើម្បីរុញ Screen Firefly ឲ្យចេញទៅក្រៅស្របពេលនោះផងដែរទ្វារក៏ចាប់ផ្ដើមបិទបន្តិចម្ដងបន្តិចម្ដងទីបំផុតទ្វារក៏បានបិទទាំងស្រុងតែម្ដងរីឯសាច់រឿងក៏បានកាត់មកដល់លោកផាវុនតេដោយលោកបានសុំទោសទៅកាន់ចុងសាំងវូសម្រាប់ការដែលគាត់មកជួយសង្គ្រោះរឿងយឺតបន្តិចចំណែកឯចុងសាំងវូក៏បានគិតថាខ្ញុំច្បាស់ក្នុងចិត្តខ្លាំងណាស់ថាបុរសម្នាក់នេះគឺជាអ្នកដែលបានដឹកនាំកម្មវិធីការដាស់សមត្ថភាពក៏ប៉ុន្តែចុងសាំងវូមិនដែលបានដឹងទេថាលោកផាវុនតេមានសមត្ថភាពខ្លាំងយ៉ាងនេះបន្តមកចុងសាំងវូក៏បានណែនាំខ្លួនក៏ដូចជាថ្លែងអំណរគុណទៅកាន់លោកផាវុនតេដែលបានមកជួយខ្លួនងាកមកមើលលោកផាវុនតេវិញគាត់ក៏បានតបទៅវិញថាខ្ញុំមិនបានជួយអ្វីច្រើនទេតែអ្វីដែលខ្ញុំអាចដឹងបានគឺនៅពេលដែលខ្ញុំឃើញលោកកំពុងតែព្យាយាមជួយអ្នកដទៃដូច្នេះហើយខ្ញុំយល់ថាលោកពិតជាអស្ចារ្យខ្លាំងណាស់រីឯចុងសាំងវូក៏តបទៅវិញថាខ្ញុំគិតថាខ្លួនឯងប៊ីនឹងត្រូវស្លាប់ទៅហើយក៏ប៉ុន្តែលោកផាវុនតេនៅតែសរសើរថាចុងសាំងវូគឺជាមនុស្សក្លាហានហ៊ានលះបង់តស៊ូប្រយុទ្ធបើទោះបីជាដឹងខ្លួនថាមានអាការរត់ក៏នៅតែប្រឈមមុខនឹងសត្វចម្លែកដល់ទីបញ្ចប់ផងដែរងាកមកមើលចុងសាំងវូអានេះវិញអៀនខ្លួនរហូតដល់ថ្នាក់មិនដឹងគួរតែនិយាយតបទៅវិញបែបម៉េចដោយគ្រាន់តែនិយាយថាខ្ញុំពិតជាមិនអាចរត់យករួចតែខ្លួនបានទេនៅពេលដែលពួកគេត្រូវការជំនួយបែបនេះរីឯក្រុមមនុស្សដែលត្រូវបានគេជួយសង្គ្រោះបែរជាទៅសរសើរហ្គាខេនោះថាជាហ្គាដ៏អស្ចារ្យដែលបានមកជួយសង្គ្រោះពួកគេទៅវិញមិនតែប៉ុណ្ណោះលោកផាវ៉ាន់តេក៏បន្ថែមថាសតិសម្បញ្ញៈរបស់មនុស្សទន់ខ្សោយដូចជាជនភៀសខ្លួនគឺងាយនឹងបំបីបំបាក់ណាស់នៅពេលដែលពួកគេស្ថិតក្នុងស្ថានភាពដ៏គ្រោះថ្នាក់ហើយអ្វីដែលលោកផាវ៉ាន់តេចង់សង្កត់ធ្ងន់នោះគឺទៅលើចំណុចនេះតែទោះបីជាយ៉ាងណាលោកផាវ៉ាន់តេនៅតែសរសើរចុងសាំងវូថាជាមនុស្សអស្ចារ្យដែលគ្មានមនុស្សណាធ្វើដូចរីឯចុងសាំងវូវិញក៏បានអរគុណសម្រាប់ការជួយរបស់លោកផាវ៉ាន់តេម្ដងទៀតចំណែកឯចុងសាំងវូក៏មានអារម្មណ៍ថាស្រស់ស្រាយសប្បាយចិត្តជាខ្លាំងតែបើក្រឡេកមើលទៅលោកផាវ៉ាន់តេវិញបែរជាធ្វើធម្មតាព្រោះតែទង្វើរបស់គាត់គឺមិនមែនចង់ទទួលបានការសរសើរទេបន្តមកលោកផាវ៉ាន់តេក៏ស្រមើស្មៃទៅដល់ពេលដែលគាត់ហក់ចុះពីលើយន្តហោះដោយក្នុងអំឡុងពេលនោះដែរគាត់ក៏បានឃើញអ្វីមួយប្លែកដោយបរិមម្នាក់បានយកខ្លួនគាត់ទៅរងនឹងភ្លើងអគ្គីដែលកំពុងតែខ្ទាតមកលើជនភៀសខ្លួនក្នុងខណៈពេលនោះដែរអ្វីដែលធ្វើឲ្យគាត់នឹកស្មានមិនដល់នោះគឺថារូបរាងកាយរបស់បរិមម្នាក់នោះក៏រលាយរសាត់បាត់ទៅតាមខ្យល់នៅសល់តែសម្លៀកបំពាក់ប៉ុណ្ណោះលើពីនេះទៅទៀតគាត់ថែមទាំងបានឃើញនៅចុងសាំងវូប្រឈមមុខជាមួយសត្វខ្លាដ៏ធំមួយដែលលោកផាវុនតេគិតថាវាជាសត្វចម្លែកដែលថ្មីស្របពេលនោះផងដែរគាត់ក៏បានប្រើប្រាស់នៅ skill របស់គាត់គ្រាន់តែស្រមៃមកដល់ត្រង់ចំណុចនេះភ្លាមលោកផាវុនតេក៏មានចម្ងល់សួរទៅកាន់ចុងសាំងវូថាហេតុអ្វីបានជាមនុស្សម្នាក់ទៀតប្រែទៅជា mana រួចរសាត់ទៅតាមខ្យល់ទៅវិញឬមួយលោកគឺជា Hunter រីឯចុងសាំងវូក៏បានតបទៅវិញថាត្រឹមត្រូវហើយក៏ប៉ុន្តែរឿងនេះកន្លងផុតទៅប៉ុន្មានខែទៅហើយចាប់តាំងពីខ្ញុំក្លាយទៅជា Hunter មកម្លេះដោយសារតែហេតុនេះហើយបានជាលោកផាវុនតេសួរទៅកាន់ចុងសាំងវូថាបើសិនមិនប្រកាន់ទេលោកអាចប្រាប់ពី skill របស់លោកតើបានទេចំណែកចុងសាំងវូវិញក៏ភាំងមួយសន្ទុះតែក្រោយមកចុងសាំងវូក៏សម្រេចចិត្តប្រាប់តាមត្រង់ដោយសារតែខ្លួនយល់ថាលោកផាវុនតេក៏មានគុណក្នុងការជួយជីវិតខ្លួនដូច្នេះហើយបានជាចុងសាំងវូគ្មានហេតុផលអ្វីដែលត្រូវលះបង់នឹងរឿងនេះទេរួចហើយនៅពេលដែលចុងសាំងវូរៀមនឹងប្រាប់ពី skill របស់ខ្លួនទៅហើយនោះស្រាប់តែចុងសាំងវូបានចាប់អារម្មណ៍ថាខ្លួនឯងបានបាត់ទំនាក់ទំនងជាមួយនឹងរូបកាយខ្លួនទី3ទៅហើយដោយសារតែក្តីបារម្ភនឹងគ្រួសារផងហើយនឹងអត់មានរូបកាយខ្លួនទៀតផងនោះចុងសាំងវូក៏សម្រេចចិត្តកាន់ដៃដែលជាប់បណ្ដាសានោះដោយពោលពាក្យថាសុំទោសដោយបានប្រាប់ទៅលោកផាវុនតេថាក្រុមគ្រួសាររបស់ខ្លួនគឺស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ណាស់បើទោះបីជាលោកផាវុនតេព្យាយាមខាត់ថាការទៅម្នាក់ឯងដូច្នេះវាគ្រោះថ្នាក់យ៉ាងណាក្តីចំណែកលោកផាវុនតេក៏បានទាក់ទងទៅក្រុមជួយសង្គ្រោះរបស់គាត់ដើម្បីឲ្យតាមដាននៅគោលដៅរបស់គាត់ដែលកំពុងតែឈរក្នុងគោលបំណងជួយជនភៀសខ្លួនទាំងនេះទៅតំបន់សុវត្ថិភាពក្នុងពេលឥឡូវនេះរីឯក្រុមជួយសង្គ្រោះរបស់គាត់ក៏បានឆ្លើយតបភ្លាមៗថានឹងទៅក្នុងពេលឥឡូវនេះរួចហើយលោកផាវុនតេក៏សម្លឹងមើលទៅលើឃើញថាប្រហោងខ្មៅនៃច្រកទ្វារលំហនៅមិនទាន់បិទនៅឡើយទេរីឯសាច់រឿងក៏បានកាត់មកដល់ចុងសាំងវូដែលកំពុងតែរត់យ៉ាងលឿនទៅច្រកក្រោមដីដើម្បីជួយក្រុមគ្រួសាររបស់ខ្លួនតែដោយសារតែដាវនោះ ជាប់បណ្ដាសាម្ល៉េះហើយបានជាដាវនោះតែតែស្រែកមិនឈប់ថាស្លាប់ឯត្រូវតែស្លាប់អាចចង្រៃយោចំណែកចុងសាងវូក៏ព្យាយាមពង្រឹងស្មារតីដោយស្រែកបញ្ជាទៅកាន់ដាវនោះស្ងាត់មាត់បន្តមក skill ព្រីនក៏ចាប់ផ្ដើមដំណើរការដោយ skill នោះបានជួយជំរុញឲ្យចុងសាងវូរត់បានយ៉ាងលឿនជាងមុននិងខ្លួនពោពេញទៅដោយធម៌ពលបន្តមកសាយឬក៏បានកាប់មកដល់អគារមួយកន្លែងដែលបរិម្នាក់ជាមេ Gear Red Fire បានប្រើប្រាស់នៅ skill ភ្លើងរបស់ខ្លួនបាញ់ទៅលើសារចម្លែកនោះយ៉ាងខ្លាំងក្លារំពេចនោះស្រាប់តែសមាជិកម្នាក់នៅក្នុងក្រុមបានស្រែកថាយើងត្រូវតែប្រើធម៌ពលភ្លើងឲ្យកាន់តែខ្លាំងក្លាជាងមុនបន្ថែមទៀតដោយផ្ដោតចំទៅលើគោលដៅតែមួយគ្រាន់តែលើដូច្នេះភ្លាមមេក្រុមក៏បានស្រែកបញ្ជាដើម្បីឲ្យអ្នកទាំងអស់គ្នាប្រុងប្រៀបព្រោះតែគោលដៅត្រូវវាយប្រហារកាន់តែរីកធំជាងមុនទៅទៀតងាកមកមើលបរិម្នាក់ទៀតដែលមកពី Gear Scorpion ក៏បានក្រវីកវត្តដាវរបស់គាត់តែដោយសារតែស្បែករបស់សត្វចម្លែកនោះក្រាស់ពេកដូច្នេះហើយបានជាជាពឹសដែលដាក់ទៅលើសត្វចម្លែកនោះហាក់ដូចជាមិនបានផលសោះឃើញដូច្នេះមេក្រុមទាំងពីរក៏បានពិភាក្សាគ្នាថាសត្វចម្លែកនេះពិតជាពិបាកកម្ចាត់ជាងការរំពឹងទុកទៅទៀតហើយចំពោះពេលនេះផងដែរគឺមិនមែនជាពេលដែលយើងត្រូវប្រជែងគ្នាយកឈ្នះចាញ់ទេដូច្នេះយើងត្រូវតែសហការគ្នានិយាយមិនតបានចប់ផងក៏ស្រាប់តែមានបរិម្នាក់ដើរមកពីក្រៅហើយនិយាយថាតើអ្នកទាំងពីរចង់សហការគ្នាបែបម៉េចទៅវិញដោយពួកគេទាំងពីរមានការភ្ញាក់ផ្អើលជាខ្លាំងថាតើលោកស៊ីនហេសុងមកទីនេះធ្វើអ្វីរីឯលោកស៊ីនហេសុងក៏បានតបទៅវិញថាខ្ញុំមកទីនេះក៏ដោយសារតែខ្ញុំឮថាមានលុយមួយដុំជ្រុះនៅម្ដុំនេះរួចគាត់ក៏បន្ថែមថាចំពោះលុយទាំងអស់នោះអ្នកទាំងអស់គ្នាច្បាស់ជាមិនដឹងទេក៏ប៉ុន្តែសម្រាប់ខ្ញុំនិយាយរួចលោកស៊ីនហេសុងក៏បានប្រើប្រាស់នៅ skill របស់គាត់ចំណែកឯសត្វចម្លែកនោះក៏ស្រែកមួយទំហឹងរីឯពួកគេទាំងពីរក៏ភ្ញាក់ផ្អើលនឹងធម៌ពលដ៏ខ្លាំងក្លានេះផងដែរដោយលោកស៊ីនហេសុងបានប្រយុទ្ធតែម្នាក់ឯងប៉ុណ្ណោះបន្តមកទៀតសៃឬក៏បានកាត់មកដល់បន្ទប់ក្រាំដីរីឯម្ដាយឪពុករបស់ជីវក៏ព្យាយាមសួរនាំកូនថាតើឈឺខ្លាំងឬអត់មិនតែប៉ុណ្ណោះម្ដាយរបស់ជីវក៏បានសួររាប់ប្រអប់ថ្នាំសង្គ្រោះបន្ទាប់ពីអ្នកដទៃផងដែរងាកទៅមើលឪពុករបស់ជីវក៏ព្យាយាមធ្វើចលនាបេះដូងដោយពោលពាក្យថាកូនត្រូវតែរឹងប៉ឹងឡើយជីវរីឯជីវវិញក៏បានតបទៅឪពុកម្ដាយវិញដោយសម្លេងខ្សោយខ្សោយនិងវែងវែងថាកូនពិតជាឈឺណាស់រីឯម្ដាយរបស់ជីវវិញបានទាញក្រណារុំរបួសបណ្ដាសោតទឹកភ្នែកបណ្ដានិងព្រមទាំងបានលួងលោមកូនថាជីវកូនត្រូវតែខំប្រឹងទ្រាំបន្តិចទៅណារំពេចនោះក៏ស្រាប់តែលឺនៅសម្លេងកាប់ទ្វារបន្ទាប់ពីក្រឡេកមើលទៅឃើញថាទ្វារក៏រយះជាពីររួចក៏បាក់ធ្លាក់ចុះទៅលើដីបន្តមក Screen Firefly ក៏បានលូនចូលមកខាងក្នុងនៅពេលដែលមនុស្សម្នាក់ឃើញដូច្នេះពួកគេក៏មានការភ័យខ្លាចងាកមកមើលជីវវិញនាងក៏ព្យាយាមប្រាប់ឲ្យអ្នកទាំងអស់គ្នានាំគ្នារត់ដោយសម្លេងខ្សើខ្សៅរីឯ Screen Firefly ក៏បានធ្វើត្រាប់តាមដោយនិយាយថាទេខ្ញុំមិនអាចស្លាប់ដូច្នេះបានទេបើទោះបីជាស្ថានភាពគ្រោះថ្នាក់យ៉ាងណាក្តីក៏ឪពុកម្ដាយរបស់ជីវក៏នៅតែកាន់ដៃកូនមិនព្រមលេងដែរដោយពួកគេទាំងពីរនៅតែកាន់ដៃរបស់ជីវយ៉ាងណែនលាយឡំនឹងទឹកនេត្រាស្រាប់តែពេលនោះចុងសាងវូក៏បានមកដល់ល្មមរួចពួកគេក៏បានសម្លឹងមុខគ្នាមិនដាក់ភ្នែកសោះចំណែកឯប៉ារបស់ចុងសាងវូនៅពេលដែលក្រឡេកឃើញកូនដូច្នេះក៏បានស្រែកហៅឈ្មោះកូនងាកទៅមើលមុខរបស់ចុងសាងវូវិញក៏ពោពេញដោយកំហឹងជាខ្លាំងរួចហើយមនុស្សម្នាក់ក៏បានស្រែកសួរថាតើចុងសាងវូគឺជា Hunter ឬបើមែនសូមលោកជួយពួកខ្ញុំផងចំណែកឯចុងសាងវូវិញបែរជាបញ្ចេញសម្លេងដូចជាឆ្កែចចកទៅវិញស្របពេលនោះផងដែរ Screen Firefly ក៏បានសម្លឹងមើលទៅកាន់ឪពុកម្ដាយកូនទាំង3នាក់ដែលកំពុងតែយំសោកស្រណោះកូនត្រូវរបួសភ្លាមភ្លាមនោះជីវក៏បានបិទភ្នែកនិងលេខហាស្ដីអ្វីទាំងអស់ដែលធ្វើឲ្យចុងសាងវូបើកភ្នែកធំធំបន្តមកកំហឹងរបស់ចុងសាងវូក៏ផ្ទុះឡើងកាន់តែខ្លាំងមិនតែប៉ុណ្ណោះចុងសាងវូក៏បានប្រើប្រាស់នៅធម៌ពលនៃដាវជាប់បណ្ដាសានោះកាប់ទៅលើ Screen Firefly ក៏បង្កឲ្យសត្វចម្លែកនោះរងរបួសដៃចំណែក Screen Firefly ក៏ព្យាយាមរត់គេចពីការវាយប្រហាររបស់ចុងសាងវូភ្លាមភ្លាមនោះចុងសាងវូក៏បានងាកក្រោយសម្លឹងមើលទៅកាន់ Screen Firefly រីឯសាច់រឿងនៃភាគទី25របស់យើងក៏បានមកដល់ទីបញ្ចប់ផងដែរហើយ admin ក៏សុំទោសដោយសារតែក៏ចូលរវល់ទៅខែមួយរយៈដោយមិនបានសម្រាយហើយដោយសារតែមានការរវល់ផងហើយនឹងមានបញ្ហាអ៊ីនធឺណិតផងដូច្នេះហើយបានជាការសម្រាយរឿងរឿងពជាពេលយូរបន្តិចហើយ admin ក៏សូមអរគុណដល់បងប្អូនដែលតែងតែគាំទ្រកន្លងមកផងដែរជាចុងក្រោយនេះផងដែរ admin ក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែរឿងល្អៗនៅក្នុងជីវិតហើយយើងចាំជួបគ្នានៅភាគបន្តបន្តទៀត bye bye.